ចង់សូមជ្រាបថាអនុមោទនាស្ដាប់ព្រះធម៌ក្នុងរឿងព្រះមហាកបិនទាំងអស់គ្នាអានចប់ប៉ុន្តែបញ្ចូលបន្តបញ្ចប់ផងដែរបងសូមអនុមោទនាហាប់ហាំរីកេរិយាហ្នឹងណារីកេរិយាណមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដំមានព្រះធិរអង្គជាព្រះអរហន្តដល់ប្រសើរត្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមអនុមោទនាចឹងបន្តបន្តទៅខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំព្រះរតនត្រ័យដោយសេចក្តីជ្រះថ្លាសូមនមស្ការថ្វាយបង្គំគំចាស់ញាណសារណោដោយសេចក្តីជ្រះថ្លានឹងធ្វើនៅសេចក្តីជ្រះថ្លារាប់អានចំពោះសាមណេរចន្ទាចឹងហ្នឹងតើណាឈ្មោះចន្ទាឃីមចន្ទាចឹងបណ្ដាច្រឡំថាកូនខ្ញុំឃីមណាណាឃីមគឹមណាណាឃីមចន្ទាសូមអធិស្ឋានចំណាចាំតលើទៅច្រឡំឈ្មោះឃីមនិងគឹមចម្រើនពរញាតិញោមទាំងអស់គ្នាហើយសួរសុខទុក្ខទាំងអស់គ្នាបងណាមុនចូលសាឆ្លៀតបានមកសុខសុខទុក្ខញាតិញោមបន្តិចដែរផងហើយក្នុងថ្ងៃនេះថ្ងៃ7កើតខែអីញោមចាំអញ្ចឹងផងបងណែងអញ្ចឹងចម្លើយដែលมันបានធ្វើទុកក្នុងចិត្តដោយអបាយត្រឹមត្រូវអាចនឹងខុសដែរណាអញ្ចឹង7កើតខែអាសាហើយថ្ងៃស្អែកហើយសែលទៀតហើយបងថ្ងៃ8កើតហើយនៅវត្តធម្មសាមគ្គីទីក្រុងសេដ្ឋីញាតិញោមបានរៀនធម៌ច្រើនណាស់ណាចេះចាំតិចច្រើនអីម្ដងទៅណាហ្នឹងហើយតែបើថានិយាយពីរឿងរៀនវិញគឺថាតែសម្បើមក៏មួយសប្ដាហ៍ហ្នឹង8-9ថ្ងៃនោះរៀនអូអភិធម្មរៀនឡើងដល់គម្ពីរមហាបឋានមករៀនបរិឆេទវិញហ្នឹងរៀនឡើង2-3ត្រឡប់ហើយហ្នឹងណាតែរៀន2-3ត្រឡប់ហ្នឹងកុំត្រឡប់តាមណាណាឲ្យធរនៅដដែលលើកុំឲ្យត្រឡប់ណាពេលដែលរៀនខ្ពស់ចេះខ្ពស់រៀនទៀបចេះទៀបបាត់ខ្ពស់អស់កុំក៏ដែរណាហើយធម្មសង្កណីរៀនចប់អស់ហើយណាធម្មសង្កណីរៀនចប់អស់ហើយតែចេះចាំតិចច្រើនស្ទាត់រត់មាត់យ៉ាងណាហ្នឹងអាស្រ័យនៅលើញាតិញោមចំពោះគ្រូអត់ជួយរួចទេគ្រូជួយមិនបានទេបងហើយចូលមករឿងព្រះមហាកបិន
ញាតិញោមស្ដាប់រឿងព្រះមហាកបិណ្ឌហ្នឹងបានចេះចាំកន្លែងណាខ្លះព្រះមហាកបិណ្ឌហ្នឹងបានចេះចាំកន្លែងណាខ្លះចាំចាំគេសោកដាស់ដោសោកដាស់ដោព្រះមហាកបិណ្ឌនេះកាលដែលលោកនៅជាក្រហស្ថហ្នឹងមានឋានៈជាអ្វីដែរញោមអូជាស្ដេចផងហើយបើខ្លួនជាស្ដេចហើយមិនក៏ទៅបួសចុះអញ្ចឹងបបឯស័យវិជាតិមុនធ្លាប់ធ្វើបន់អីដែរហ្នឹងហើយធ្លាប់ធ្វើបន់ច្រើនណាស់យើងមើលតាំងពីយើងមិននិយាយពីមុនមកយើងគ្រាន់តែនិយាយប្រវត្តិសង្ខេបហ្នឹងកាលដែលនៅជាមេជាងតំបាញហ្នឹងហើយដែលនាំបរិស័ទរបស់ខ្លួនធ្វើទានចំពោះព្រះបជាកពុទ្ធនោះហ្នឹងហើយហោហែមករហូតដល់ព្រះសាសនាពុទ្ធកសបៈបានធ្វើបន់ច្រើនណាស់ហើយទីបំផុតទៅបច្ឆមជាតិរបស់ព្រះមហាកបិណ្ឌហ្នឹងគឺកើតជាស្ដេចដែលមានឈ្មោះថាព្រះជាមហាកបិណ្ឌរាជាហ្នឹងហើយមហេសីរបស់គាត់ឈ្មោះអីដែរញាតិញោមចាំច្បាស់ណោះអណោជាហ្នឹងប្រែមកថាម៉េចបងការតំណងអីចុះផ្កាកលាផ្កាឈូកមកកំដាក់ទៅដាក់ផ្កាតំណងហ្នឹងណាអូពណ៌លើនៃផ្កាតំណងហើយតែបានផ្កើបានពណ៌លើនៃផ្កាតំណងហ្នឹងមកពីបន់អីដែរញោមចឹងអ្នកបុជាផ្កាណណងបានពណ៌សម្បល់ដោយផ្កាណណងដាក់ឈ្មោះអណោជាហើយចឹងញាតិញោមតបថ្ងៃបុជាផ្កាឈូបុជាអីអីហ្នឹងបានទៅយ៉ាងម៉េចវិញទៅអាចនឹងបានពណ៌សម្បល់ដោយផ្កាឈូផ្កាកុលាបផ្កាអីហ្នឹងតាមមើលណាណោះមើលផ្កាឈូញាតិញោមខាងណាយកមកបុជាស្អាតណាផ្កាឈូហ្នឹងមើលដូចស្រស់ដូចដើមឈូរស់មែនតើញោមមែនទេញោមទិញដល់នេះឬក៏ទិញដល់ស្រុកខ្មែរខ្មែរខ្មែរអូស្មានតែទិញដល់នេះគិតរោមកមកគូដែរអញ្ចឹងទេស្មាបើសិនជាអុយទាយទាយថាផ្កាឈូករស់មែនទេស្រស់ញុំហ្មងស្រស់អត់មានអត់មានស្អាប់អត់មានត្រពូនស្វិតត្រពូនអីស្អោះញោមមើលមកមិនស្រស់ទឹកទេញោមចង់ស្រស់អញ្ចឹងចង់ស្រស់ចឹងណាញញឹមប្រាំប្រៃចឹងយើងស្ដាប់ព្រះមហាកបិណ្ឌអស្ចារ្យណាអស្ចារ្យរហូតដល់ពុទ្ធព្រះអង្គមិនតន់ត្រាស់ដឹងឲ្យពួកអាមាត្យហ្នឹងជិះសេះស្វែងរកដំណឹងការត្រាស់ដឹងពុទ្ធទៀតហ្នឹងណាហ្នឹងហើយសព្ទាចេញម្ដងពេលខ្លះចេញទៅរកងាយទៀតពេលខ្លះចេញទៅខ្លួនឯងទៀតព្រោះជីកដំរីខ្លួនឯងហ្នឹងស្វែងរកដំណឹងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធបើយើងនិយាយទៅជាគុណធម៌ដែលខ្លួនបានសន្សំមកប្រៀបបីដូចជាមានដើរតួជាមនុស្សសម្រាប់ដាស់តឿនចិត្តរបស់គាត់អញ្ចឹងឲ្យស្វែងរកព្រះសម្មាសម្ពុទ្ធឬក៏ដំណឹងនៃការត្រាស់ដឹងព្រះសម្មារបស់ព្រះសម្មាសម្ពុទ្ធ
ទីបំផុតទៅបានដោយបំណងតែដែលបានដោយបំណងហ្នឹងគឺมันបានទៅស្វែងរកទេដំណឹងហ្នឹងបានមកដល់នគរតែម្ដងហ្នឹងហើយយើងថាហេតុបច្ច័យគ្រប់គ្រាន់ណាស់มันចាំបាច់ទៅស្វែងរកក៏ដឹងដែរមែនទេហ្នឹងហើយពួកពៀនិចពៀអ្នកហ្នឹងក៏បាសក់ពៀអ្នកហ្នឹងគាត់ពៀនិចហ្នឹងរឿងហ្នឹងណាហ្នឹងហើយបានមកដល់នគរហ្នឹងក៏ប្រាប់ដំណឹងហើយប្រាប់ដំណឹងដល់ព្រះមហាកបិនរាជាហ្នឹងពុទ្ធោបណ្ណោពុទ្ធោបណ្ណោធម្មោបណ្ណោសង្ឃោបណ្ណោណាពុទ្ធោបណ្ណោលោកេពុទ្ធត្រាស់ដឹងហើយក្នុងលោកតែលើប៉ុណ្ណឹងមិនដែរសន្លប់ណាសន្លប់3 4ដងហើយលើដំណឹងពុទ្ធោធម្មោបណ្ណោលោកេក៏សន្លប់ទៀត3ដងទៀតសង្ឃោបណ្ណោលោកេលើដំណឹងប្រសងកើតឡើងក្នុងលោកក៏សន្លប់ទៀតហើយញាតិញោមអត់ដែលមានសន្លប់អញ្ចឹងទេមកតាមពិតរឿងដែលគាត់សន្លប់ហ្នឹងណាធម្មតាយើងបើយើងនិយាយពីរឿងសន្លប់ហ្នឹងញោមมันល្អតែមែនទេណាដូចយើងពុទ្ធជនយើងដូចច្រើនសន្លប់ដោយសារអីញោមដឹងហើយសន្លប់ដោយសារអីដោយសារចិត្តអីបើភ័យច្រើនបើយើងសង្កេតពិនិត្យមើលមែនទែនណាអ្នកដែលសន្លប់នោះភ័យច្រើនគឺដោយសារតោសៈចិត្តត្រូវបងតោសៈចិត្តខំមែនទែននោះបេះដងញ័រចាប់ដើមសន្លប់បងហ្នឹងហើយតែបើអពេកអាហ្នឹងបៃតិអាហ្នឹងអីប៉ុន្តែព្រះមហាកបិនហ្នឹងបៃតិបៃតិក្នុងមហាកុសលរីករាយសប្បាយមែនទែនព្រោះថាខ្លួនឯងហ្នឹងស្វែងរកយូរហើយប៉ុន្តែអត់បានដឹងសោះអត់ដែលបានជួបសោះស្រាប់តែដំណឹងនោះបានមកដល់នគរសប្បាយចិត្តខ្លាំងពេកសន្លប់ដែរញាតិញោមសន្លប់ហើយដោយសារតែបៃតិហ្នឹងកើតនៅក្នុងមហាកុសលប្រកបដោយសមមនុស្សហ្នឹងគិតថាខ្លួនឯងប៉ងប្រាថ្នាយូរហើយឥឡូវបានដូចបំណងហើយសន្លប់នោះតែម្ដងមិនថាណាសន្លប់ទៅ3ដងអីណា3ដងក្រឡើងមិនមែនមីងម៉ោងទេណាក្រឡើងប្រយហ្មងណាហ្នឹងហើយត្រឹមតែឲ្យបូជាបូជាលុយប្រមាណមួយម៉ាត់ហ្នឹង100,000កហាបណៈណាបូជាពាក្យពលថាពុទ្ធត្រាស់ដឹងឲ្យក្នុងលោកហ្នឹង100,000ពធោ100,000ប្រសង100,000ណាគាត់បាន300,000ណា2នាក់ហ្នឹងចែកគ្នាម្នាក់100,000កន្លះទៅប៉ុន្តែពេលដែលព្រះមហាកបិនបានដំណឹងនឹងហើយមានបំណងថាទៅបួសទៅបួសប្រាប់ភរិយាណាប្រគល់ទ្រព្យសម្បត្តិទាំងអស់ឲ្យភរិយាទៅចង់យកប្តីទៅក៏យកទៅណាខ្លួនឯងណាសុំតម្រិចខ្លួនណាទៅបួសហើយហើយញាតិញោមបើមានប្តីសុំទៅបួសចឹងមិនដែរញោមណាសាធុសាធុយមលោកមិនដែរបងទៅបួសទេសាធុទៅពេលចាស់នេះដឹងហ្នឹងហើយយើងនិយាយអ្នកដែលមានឧបនិស្ស័យនៃបារមីធម៌ទ្រឹស្ដីផ្សេង
យើងធម្មតាទ្រឹស្ដីផ្សេងមែនទេញោមណាអ្នកដែលមានអបអសាយនៃបារមីធម៌ដូចថាដូចមានទឹកទួបញ្ញាដែលធ្លាប់សន្សំមកច្រើនជាតិហើយហ្នឹងចូលទៅឃើញតោសនៃកម្មគុណអញ្ចឹងតែម្ដងហើយមិនមែនតែនាងតែនាងអណោជាមួយទេរឿងច្រើនទៀតដែលស្វាមីបានប្រគល់ទ្រព្យសម្បត្តិឲ្យចង់យកប្តីជាក៏យកទៅមិនចង់យកក៏ហីទៅណាទ្រព្យសម្បត្តិនឹងយកទៅធ្វើអីក៏យកទៅហើយនេះអណោជាពិចារណាគិតថាម៉េចខ្ញុំណាគិតថារាជសម្បត្តិទាំងអស់ហ្នឹងដែលប្រជាបានលះបង់ពីបានដូចជាកំហាដែលបកគលខាចោលលើផែនដីអញ្ចឹងហើយបើខ្លួនឯងយករាជសម្បត្តិហ្នឹងមកគ្រប់គ្រងវាមិនខុសអីអំពីអ្នកដែលអន់លឹកកំហាហ្នឹងទេបាទហើយយើងមានអាចចេះនិយាយអញ្ចឹងណាអាចចេះគិតអញ្ចឹងណាបាទទេបើបានអញ្ចឹងនោះគ្មានតើណារួចទេសុបាយធ្វើបន់ទៀតអ្នកចិត្តបន់ណាតែបើអ្នកមិនចិត្តបន់យកប្រែទៀតទៅហ្នឹងហើយងល់បបាក់អីអូនៅរស់ដៃអស់ផ្សេងប៉ុន្តែបដិស័យគ្រប់ដូចគ្នាដែរឲ្យឃើញទៅដូចគ្នាដែរមែនទេមើលខ្ញុំមើលព្រះមហាកស្សបៈឯណាមើលមើលជាមួយប្រពន្ធអីហើយខ្ញុំមើលវិសាខបាសកឯនោះជាមួយពលាងផុតកាបឡានេះឯមើលមើលផុតតែណាធម្មទិននេះណាច្រឡំនេះកស្សបៈជាមួយពលាងផុតកាបឡានេះណាផុតតែរឿងឃើញទោសទាំងអស់នឹងសម្រាប់អ្នកដែលមានបារមីគ្រប់គ្រាន់មួយអសង្ខ័យណាញោមណាមួយអសង្ខ័យព្រោះបនិស័យនៃសាវកហ្នឹងគឺមួយអសង្ខ័យបើព្រះអគ្គសាវកមួយអសង្ខ័យថែមួយសែនខាប់ទៀតណាអញ្ចឹងព្រះមហាកបិលជាមួយពលាងអណោជានេះគឺធ្វើបុណ្យជាមួយគ្នាមកហើយញាតិញោមស្ដាប់កន្លែងហ្នឹងមានតែឃើញធូបឧបុតព្រះអង្គសម្ដែងនៅក្នុងសមជីវិសោតណាដែលព្រះអង្គសម្ដែងជាមួយអ្នកកលៈមេដានដែលកលៈបៃតាណាញាតិញោមហ្នឹងហើយដែលព្រះអង្គសម្ដែងពីក្តីប្រពន្ធពុទ្ធនាដើម្បីជួបអ្នកគ្រប់គ្រប់ជាតិហ្នឹងអាចជួបបានហើយតើមានធម៌4យ៉ាងហ្នឹងផងទី1សមសទ្ធិណាមានសទ្ធិជ្រះថ្លាស្មើគ្នាទី2សមសីលាមានសីលដូចគ្នាមានសីលស្មើគ្នាទី3សមចាគីចេះធ្វើបុណ្យដូចគ្នាទីបុណ្យសម្រាប់បញ្ញាមានបញ្ញាយល់ត្រូវដូចគ្នាមានធម៌ប្រការនឹងអាចជួបគ្នាបានគ្រប់គ្រប់ជាតិរហូតដល់អវសានព្រះនិព្វានរៀងខ្លួនដោយពលាងអណោជាជាមួយព្រះបាទមហាកបិនអញ្ចឹងយ៉ាងមកជួបគ្នាគ្រប់គ្រប់ជាតិនេះតាមស្អីរឿងដែលយើងរៀនប្រវត្តិរបស់គាត់ហ្នឹងប្រវត្តិរបស់លោកហ្នឹងផងតទីបំផុតទៅបានសម្រាប់ជាព្រះរហន្តតៃដោយគ្នាអញ្ចឹងដែរអស្ចារ្យប្រវត្តិហ្នឹងអញ្ចឹងជួបគ្នាដោយការស្រឡាញ់គឺអញ្ចឹងចេះធ្វើល្អចំពោះគ្នានឹងគ្នាតែបើជួបគ្នាដោយការមិនពេញចិត្តដោយការស្អប់អីបែកបាក់គ្នាប្រព្រឹត្តគ្នាព្រោះតែការស្អប់អីហ្នឹងមួយទៅលើមួយទៅក្រោមហើយអត់ងាយជួបគ្នាទេដូចជាងកែមនីជាមួយប្រពន្ធហ្នឹងមើលជាងកែមនីស្លាប់ទៅទៅនរកឯណោះប្រពន្ធស្លាប់ទៅនោះទេវតាទៅមិនងាយជួបគ្នាមិនងាយទេហ្នឹងហើយ
ប្រពន្ធអ្នកធ្វើបន់ប្តីខឹងជាមួយព្រះទេសធិរៈហ្នឹងសត្វគ្រៀលលៀបដុំកែម្តីហើយមិនទៅដឹងថាសត្វគ្រៀលលៀបអីហ្នឹងហើយអញ្ចឹងឃើញទេអ្នកធ្វើអាក្រក់ទៅកើតនរកអ្នកធ្វើល្អឡើងឋានសួគ៌អ្នកដែលមាននៅកិលេសត្រូវបន្តកើតជាតិភពទៀតអញ្ចឹងទៅចំណែកឯអ្នកអស់កិលេសប្រតិពីនព្រះទេសធិរៈហ្នឹងឥឡូវយើងមកមើលគាថាព្រះមហាកបិនមានដល់ដល់គាថាដល់ណា10គាថាប៉ុន្តែពុទ្ធចាស់ពន្យល់មកអស់ច្រើនគាថាដែរហើយណាមកដល់កន្លែងណាចិត្តរបស់អញសរោគប្រមាណមិនបានអាត្មាអញបានអប្រមល្អហើយផងបានផ្គងចិត្តនេះផងញ៉ាំងទឹះទៅពួងឲ្យភ្លឺផងនេះគឺពន្យល់ដល់កន្លែងហ្នឹងចិត្តរបស់ថ្មអញសមិនក៏សចិត្តខ្ញុំសហ្នឹងសដូចអីសដូចកណ្ដាត់សឬក៏មិនអីសហ្នឹងប្រកបដោយធោសហ្នឹងហើយបើតាមពិតបើយើងនិយាយពីបរមត្ថធោព្រះរហន្តធោសក៏អត់មានដែរតែណាខ្ញុំណាធោសអត់មានទេហ្នឹងហើយកម្មសធោសហ្នឹងគឺអត់មានទេធោសហ្នឹងគឺសំដៅយកកុសលធោដែលជាប្រភេទកាមាវចរៈឬក៏រូបាវចរៈអីហ្នឹងគឺលោកអត់មានទេហ្នឹងហើយអស់ហើយដោយអរហត្តមគ្គកើតឡើងហ្នឹងគឺថាធ្វើអីខ្ញុំគេថាឧបឃាតកកម្មណាគឺសម្លាប់នៅធោសធោខ្មៅទាំងអស់អត់មានឲ្យសល់ទេប៉ុន្តែពាក្យថាចិត្តរបស់លោកសហ្នឹងគឺសំដៅយកចិត្តដែលអត់មានកិលេសហ្នឹងឯងហ្នឹងហើយចិត្តរបស់កិលេសហ្នឹងហើយបានដល់លោកុត្រកុសលមានអរហត្តមគ្គជាទីបំផុតហើយរោគប្រមាណមិនបានប្រុសហេតុអីបានរោគប្រមាណមិនបានញាតិញោមឆ្លើយមកព្រោះចិត្តរបស់លោកនេះប្រកបដោយធោសរោគប្រមាណមិនបានប្រុសចិត្តរបស់លោកជាធោរោគប្រមាណមិនបានយើងមើលនៅក្នុងគម្ពីរធម្មសង្កណីញាតិញោមរៀនចប់ហើយចិត្តរបស់ព្រះអរហន្តជាអីជាព្រះតាធម្មីឬក៏ជាមហាតាធម្មីឬក៏ជាអបមាណាធម្មីណាជាអបមាណាធម្មីអីណារោគប្រមាណមិនបានមែនណាណាបណ្ឌិតាធម្មីគាត់ថាចិត្តប្រណិតក្រៃលែងមែនទែនអញ្ចឹងចិត្តរបស់ព្រះអរហន្តគឺបណ្ឌិតាធម្មីឬក៏អបមាណាធម្មីព្រោះធោះដែលល្អរោគប្រមាណមិនបានគឺអត់មានអ្វីប្រៀបទេហ្នឹងហើយហើយពាក្យថាបានអប់រំហើយផងនោះមានន័យថាចប់ហើយកិច្ចភាវនាចលសលសកិច្ច16នោះគឺចប់ទាំងអស់ណាភាវនាកិច្ចអណាដែលប្រព្រឹត្តទៅដើម្បីសលសកិច្ចទៀតគឺមិនមានទេអញ្ចឹងគឺចប់តែម្ដងបានកោងចនិចណាចិត្តរបស់លោកហ្នឹងគឺមានសតិមានស្មារតីគ្រប់គ្រាន់ញ៉ាំងទឹះទាំងពួងឲ្យភ្លឺស្វាងមានន័យថាចិត្តរបស់លោកមានបញ្ញាភ្លឺថ្លាគ្រប់ទឹះទាំងអស់មានន័យថាមើលទឹះទាំងអស់ហ្នឹងគឺឃើញច្បាស់ថាមានការប្រព្រឹត្តទៅប្រែប្រួលទៅយ៉ាងណាយ៉ាងណាគឺអត់មានអ្វីជាអកំបាំងសម្រាប់លោកទេហើយគាថាបន្តនេះណាគាថាបន្តនេះមាននៅក្នុងបៃតងលេខ57ក៏មានដែរញាតិញោមនេះបុគ្គលប្រកបដោយប្រាជ្ញាបើទុកជាអស់ទ្រព្យរលីងក៏ឈ្មោះថារស់នៅឯបុគ្គលអ្នកមានទ្រព្យ
មិនឈ្មោះថារស់នៅប្រកិរិយាមិនបានប្រើញ៉ាពាក្យនេះល្អណាស់ញ៉ាដល់ងាយបានស្ដាប់ទៅណាយើងងាយបានស្ដាប់ទេពាក្យនេះមាននៅក្នុងកច្ចាណធរគាថាក្នុងបែបដាក់លេខ7ដូចទំព័រទី8នឹងមានសម្ដែងបញ្យលអញ្ចឹងពាក្យថាបុគ្គលប្រកបដោយប្រាជ្ញាបើទុកជាអស់ត្រឹមរលីងក៏ឈ្មោះថារស់នៅឡើយញាប់ៗមករស់នៅដោយប្រាជ្ញាឬក៏រស់នៅដោយទ្រព្យក្នុងអត្តន័យក្នុងគាថានេះគឺរស់នៅដោយការមានប្រាជ្ញាតែការបញ្យលរបស់លោកហ្នឹងលោកបញ្យលថាម៉េចបុគ្គលដែលមានប្រាជ្ញាទោះបីជាមិនមានទ្រព្យក៏អាចរស់នៅបានហេតុអីព្រោះបុគ្គលដែលមានប្រាជ្ញាគឺយកប្រាជ្ញាយកចំណេះនឹងឯងទៅប្រកបកិច្ចការងារតើនៅណាក៏មិនចេះស្លាប់ដែរគឺលោកសំដៅយកកន្លែងហ្នឹងណាខ្ញុំណាសំដៅយកកន្លែងហ្នឹងដូចញាតិខ្ញុំអញ្ចឹងមកនៅអូស្ត្រាលីជាដើមហ្នឹងឲ្យតែខ្ញុំមានប្រាជ្ញាមានបញ្ញាអាចរកស៊ីមុខរបរអីក៏អាចរកបានដែរហ្នឹងហើយតែបើអត់បញ្ញាវិញគឺចូលចិត្តប្រព្រឹត្តតែអំពើអាក្រក់អត់មានបាននេះមានទ្រព្យក៏មិនឈ្មោះថារស់នៅដែរទេណាផ្ទុយគ្នាស្រឡះពាក្យហ្នឹងញាតិខ្ញុំពាក្យថាបុគ្គលមិនឈ្មោះថារស់នៅប្រុសមិនមានបញ្ញាគឺលោកបញ្យល់ថាបុគ្គលដែលមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយបើមិនមានប្រាជ្ញាទេមិនឈ្មោះថារស់នៅពាក្យនេះមានន័យថាបុគ្គលដែលមានទ្រព្យបុគ្គលដែលមានទ្រព្យច្រើនបើអត់មានប្រាជ្ញាទេទ្រព្យសម្បត្តិហ្នឹងគឺមិនយូរទេនឹងត្រូវវិនិច្ឆ័យទៅដោយអបាយមុខផ្សេងផ្សេងណាលបែងស្រីលបែងស្រាលបែងភ្នល់បាបប្រមិតគឺថាងាយនឹងធ្វើឲ្យទ្រព្យសម្បត្តិហ្នឹងវិនិច្ឆ័យទីបំផុតឧទាហរណ៍ដូចសិទ្ធិបុត្រចឹងណាទាំងណាក្រំទ្រព្យសម្បត្តិខាងឪពុកម្ដាយខ្លួនឯងមាន80កោតឪពុកម្ដាយគាត់ថាកូនមានតែម្នាក់អញ្ចឹងមិនឲ្យទៅរៀនឲ្យទេនាំទៅលំបាកទេណាកូនចាយទ្រព្យសម្បត្តិហ្នឹងមួយថ្ងៃ100,000ក៏អត់អស់ណាទ្រព្យសម្បត្តិមួយជីវិតហ្នឹងក៏មិនអស់ដែរអត់ឲ្យរៀនលងងមែនតែនហើយនិស័យធៀបនឹងធៀបវាត្រូវគ្នាតើតដឹងកូនសថៃដែលមានទ្រព្យសម្បត្តិប្រហាក់ប្រហែលគ្នាមកធ្វើកូនប្រសាមចង់មិននោះនោះក៏ដូចគ្នាដែរនោះឯនោះគេមានកូនមួយដែរគេមកឲ្យកូនរៀនដែរអញ្ចឹងមិនថាលងងត្រូវគ្នានឹងលងងហ្នឹងហើយបានគ្នាជាប្តីជាប្រពន្ធទៅទ្រព្យសម្បត្តិបូកបញ្ចូលគ្នា160កោតរលាយទាំងអស់ហើយរលិចទាំងអស់តែពួកបដាយស្លាប់ទៅនៅតែកូនពីរនាក់ហ្នឹងប្រមូលទ្រព្យសម្បត្តិទាំងខាងប្រុសទាំងខាងស្រី160កោតអាហ្នឹងគាត់តែទ្រព្យដែលមាននៅក្នុងដៃចុះនៅផ្ទះនៅដីនៅស្អីស្អីទៀតច្រើនទៀតទៅខ្ញុំហ្នឹងហើយហើយថ្ងៃណាក៏ផាត់ថ្ងៃណាក៏លបែងថ្ងៃណាក៏មិត្តអាក្រក់ហ្នឹងអាពូតអ្នកលេងសូរ៉ាក្នុងនគរហ្នឹងមកសុំធ្វើបងធំនោះហៅទៅបងធំបងធំទៅគេសរសើររាល់ថ្ងៃហ្នឹងគេមកផឹកគេមកអីចំណាយមួយថ្ងៃមួយថ្ងៃមិនមកសែនណាខ្ញុំរាប់ម៉ឺនកាបណៈនោះណាជួស្រីស្រីមករំមកជ្រៀងផងសពគ្រប់បែបយ៉ាងខ្ញុំអស់លុយទាំងក្មេងអស់ទ្រព្យសម្បត្តិទាំងក្មេងពេលដែលអស់ទ្រព្យសម្បត្តិ160កោដល់ទៅ
ខ្ចីអ្នកជិតខាងគេចេះអត់ទៅឲ្យព្រោះគេឃើញផ្ទះឃើញដីឃើញអីនៅនោះណាពេលគេខ្ចីពេលគេឲ្យខ្ចីអត់សងគេគេរុកអូយកទ្រព្យសម្បត្តិដែលមានប្រមាណទៀតនោះអស់ទៅណាធាក់ខ្លួនទៅសុំទានគេហើយចុងក្រោយធាក់ខ្លួនធ្វើចោលដោយសារតែពួកចោលរបស់បបួលទៅអញ្ចឹងយើងមើលតែលោកបណ្ដាញថាអ្នកមានទ្រព្យសម្បត្តិមិនឆ្លោះការរស់នៅព្រោះមិនមានប្រាជ្ញាប្រាជ្ញាមើលមកហើយស្លាប់នោះស្លាប់ទាំងក្មេងទេណាមិនស្លាប់ដោយការអស់អាយុដោយការអស់បុណ្យទេគឺស្លាប់ដោយអីឧបខេតកកម្មចូលមកកាត់ផ្ដាច់ណាឃើញទេអកុសលដែលវាមានកម្លាំងវាឲ្យផលក្នុងបច្ចុប្បន្នត្រូវគេយកទៅកាត់កទាំងក្មេងហ្នឹងមិនទាន់ដល់ចាស់ណាហ្នឹងហើយអញ្ចឹងបានយើងពិចារណាគាថានេះហ្នឹងគឺល្អណាស់អ្នកដែលមានប្រាជ្ញាសំបីតែអត់មានទ្រព្យក៏អាចរស់នៅបានដែរយកចំណេះវិជ្ជានឹងឯងទៅចិញ្ចឹមជីវិតពោណាប៉ុន្តែអ្នកដែលអត់មានប្រាជ្ញាវិញសំបីតែមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយក៏មិនស្មោះទៅរស់នៅមានន័យថាបុគ្គលហ្នឹងនឹងធ្វើឲ្យទ្រព្យសម្បត្តិរបស់ខ្លួនឯងវិលហើយនឹងដល់នៅសេចក្តីស្លាប់ខ្លួនឯងតាមក្រោយបានព្រះអង្គសម្ដែងជាមួយអលវកៈយៈនោះណាដែលឱកាសយសួរព្រះអង្គថាកថាជីវជីវិតមេហុសថាបុគ្គលដែលអ្នកប្រាជ្ញពោថាបុគ្គលរស់នៅដោយមិនដឹកទៅឆ្លោះថារស់នៅដល់ប្រសាព្រះអង្គសម្ដែងថាបញ្ញាជីវជីវិតមេហុសថាអ្នកប្រាជ្ញទាំងឡាយពោថាជីវិតដែលបុគ្គលរស់នៅប្រកបដោយប្រាជ្ញាទៅឆ្លោះថាជាជីវិតដ៏ប្រសាអញ្ចឹងបុគ្គលដែលមានប្រាជ្ញារស់នៅទីណាក៏ប្រសាដែររស់នៅទីណាក៏ស្វែងរកសេចក្តីសុខឲ្យខ្លួនឯងនិងឲ្យអ្នកដទៃដែរអញ្ចឹងគឺពាក្យថាហ្នឹងប៉ុណ្ណឹងណាហើយប្រាជ្ញាបន្តមកទៀតនេះវាថាបន្តប្រាជ្ញាជាគ្រឿងវិនិច្ឆ័យនៅសុតៈប្រាជ្ញាជាគ្រឿងញ៉ាំងកិត្តិស័ព្ទនិងសេចក្តីសរសើរឲ្យចម្រើនអ្នកដែលជួនប្រកបដោយប្រាជ្ញារមែងបាននៅសេចក្តីសុខសំបីក្នុងសភាវៈដែលជាទុក្ខនេះកតុយទីនេះញាតិញោមស្រាប់តតែកន្លែងហ្នឹងអ្នកដែលមានប្រាជ្ញាហ្នឹងអាចបាននៅសេចក្តីសុខជំនួសពេលដែលខ្លួនឯងមានសេចក្តីទុក្ខគ្រប់សង្កត់ក៏មានសេចក្តីសុខដែរណាមានសេចក្តីសុខហ្នឹងគឺសុខសុខចិត្តចិត្តសុខនេះទោះបីជារូបកាយហ្នឹងមានសេចក្តីទុក្ខបៀតបៀនក៏ដោយប៉ុន្តែมันមាននៅសេចក្តីទុក្ខទៅជាមួយនឹងទុក្ខវេទនាដែលកើតឡើងនោះទេឃើញទេដោយព្រះអរហន្តដែលលោកអស់កិលេសលោកអពាតលោកឈឺដូចយើងថាប៉ុន្តែលោកមានសេចក្តីទុកលោកមានសេចក្តីទុកផ្លូវចិត្តទេអត់ទេហើយយើងមិនចាំសួរទេដឹងមែនទេយោឲ្យតែមានជំងឺអីហ្នឹងចាប់ផ្ដើមសម្ដែងអាការៈហ្នឹងឲ្យដឹងហ្មងណាចាប់ផ្ដើមសួរនេះយាយអត់ស្រួលទេបាននិយាយធ្វើមុខចិត្តហ្នឹងញ៉ាំយាយមែនអញ្ចឹងបានយើងឃើញកន្លែងហ្នឹងណាពាក្យនេះយើងក៏មកស្ដាប់យើងយកមកគិតយកមកពិចារណាប្រាជ្ញាជាគ្រឿងវិនិច្ឆ័យដល់សុតៈសុតៈក្នុងទីនេះគឺសំដៅយកការស្ដាប់ស្ដាប់យកទៅគិតយកទៅពិចារណាហ្នឹងជាបរមវេទមួយដែរបើយើងនិយាយពីហេតុនៅកើតសមតិធិមាន2យ៉ាងទី1ស្ដាប់ពីអ្នកដទៃទី2ធ្វើទុកក្នុងចិត្តត្រឹមត្រូវអញ្ចឹងមានប្រាជ្ញាទៅជាគ្រឿងវិនិច្ឆ័យដូចយើងទៅថ្ងៃអញ្ចឹងយើងមានប្រាជ្ញាជាគ្រឿងវិនិច្ឆ័យគឺល្អតែបើអត់មានប្រាជ្ញាជាគ្រឿងវិនិច្ឆ័យទេ
កិលេសដែលកើតឡើងព្រោះស្ដាប់តគ្នានឹងគឺលឿនដែរដែរថ្មយកមិញបង្រៀនអំពីអពេខាធណែអពេខាធអពេខាហ្នឹងមានការមិនឃើញនៅតោរបស់បុគ្គលដទៃមិនឃើញនៅកំហុសរបស់បុគ្គលដទៃនេះជាហេតុចិត្តមានន័យថាអ្នកណាធ្វើអាក្រក់ក៏ដោយក៏ពិចារណារកតម្លៃនៅកម្មជារបស់ខ្លួនឃើញទេជាហេតុចិត្តដែលនៅកើតអពេខាហ្នឹងហើយបើសិនជាមនុស្សគ្រប់គ្នាពិចារណាថាសត្វតម្លៃនៅកម្មជារបស់ខ្លួនអញ្ចឹងធ្វើតែណាចេះបៀតបៀនតណាឬក៏តេះដៀលតណារិះគន់តណាជេរប្រមាថតណាទេប៉ុន្តែមនុស្សសពថ្ងៃភាគច្រើនឲ្យតែឃើញគេធ្វើអាក្រក់ឬក៏ស្ដាប់តគ្នាទៅមកនិយាយរឿងអាក្រក់អ្នកដទៃមកប្រាប់អីហ្នឹងខឹងដែរជេរតគ្នាដែរអាហ្នឹងមកពីអីមកពីអត់ពិចារណាណាពេលដែលអត់ពិចារណាអញ្ចឹងក៏អកុសលខ្លួនឯងដែរឬក៏អកុសលខ្លួនឯងដែរគេនោះធ្វើអាក្រក់ឯងនេះមកខឹងទាំងពីរនាក់ហ្នឹងអ្នកណាខ្លួនបើចឹងណាអាហ្នឹងដោយខ្មាតលើកពីពីណែមនុស្សឈួតដើរជ្រៀងដើរជេរគេជេរឯងតាមថ្មណាណែដល់ពេលអ្នកជាឃើញអ្នកឈួតលោឡាអញ្ចឹងខឹងហើយជេរគ្នាគប់កវែងគ្នាហើយយកចានដល់មើលដល់អ្នកឈួតក៏ដឹងអីចាឯងដែលអត់ឈួតហ៎វាយ៉ាប់ជាអ្នកឈួតទៅទៀតណាមិនចាំបានឃើញគេធ្វើអាក្រក់តែយ៉ាងណាក៏ខឹងគេដែរវាអញ្ចេះវាអញ្ចោះជេរអញ្ចេះមួយអញ្ចោះពីរអីចឹងណាហើយដូចឃើញចោលលួចប្លន់គេចាប់បានគេវាយតំត្រឹមតែអឺមកដាក់ងប់អមងនោះហើយបន្ថែមទៅលើដល់ទៀតណាណាអកុសលដែលនៅក្នុងខ្លួននេះវាចេញទៅប្រតិកម្មជាមួយរឿងហ្នឹងដែរហើយទាំងនគីនោះគេធ្វើយើងហ្នឹងគេអត់ដឹងថាយើងខឹងមួយគេហ្នឹងណាអញ្ចឹងបានថាកន្លែងហ្នឹងហើយដែលយើងនៅខ្វះខាតហ្នឹងណានៅខ្វះខាតតាំងពីយើងមិនល្អទេណាអញ្ចឹងណាព្រោះមិនល្អទេយើងវាខ្វះខាតព្រោះយើងខ្វះខាតត្រង់ថាគេប្រព្រឹត្តធ្វើនៅអំពើអាក្រក់ឯណាឯណីសោះប៉ុន្តែឯងហ្នឹងវាប្រព្រឹត្តធ្វើអំពើអាក្រក់ក្នុងចិត្តខ្លួនឯងហ្នឹងវាបញ្ចេញព្រឹត្តិកម្មបញ្ចេញបរិខៈទៅគេដែរហើយពេលហ្នឹងយើងកំពុងតែឆេះដែរហ្នឹងហើយយើងអត់ព្យាយាមប្រលត់ទេអាហ្នឹងគឺយើងវាមានបាបកម្មប្រុសតែការស្ដាប់ប្រុសតែការឃើញគេធ្វើអាក្រក់ហ្នឹងបានព្រះអង្គប្រាប់ថាបុគ្គលដែលជាអ្នកមានអពេខាក្រំតែថាដឹងឃើញឮអីក៏ដោយអ្នកណាធ្វើល្អឬណាធ្វើអាក្រក់ក៏ដោយដាក់ចិត្តជាកណ្ដាលពេខាហ្នឹងមិនមែនអពេខាវេទនាទេណាញោមពេលខាងធន់ហ្នឹងមិនតែដាក់ចិត្តជាកណ្ដាលហ្នឹងគឺមិនទៅខឹងក្រោតមិនទៅស្អប់ជាមួយបុគ្គលនោះហើយក៏មិនទៅស្រឡាញ់ពេញចិត្តជាមួយបុគ្គលនោះដែរពាក្យថាពេលខាហ្នឹងណាគឺដាក់ចិត្តជាកណ្ដាលទៅនៅក្នុងបុគ្គលនោះណាអញ្ចឹងយើងមើលធម៌ហ្នឹងអង្គធម៌គឺស្អីតត្រមជ្ឈត្តតាហ្នឹងហើយអញ្ចឹងបានយើងពិចារណាមើលកន្លែងហ្នឹងទៅយើងអាចយកមកប្រតិបត្តិខ្លួនឯងប្រាជ្ញាជាគ្រឿងញ៉ាំងកិត្តិស័ព្ទកិត្តិស័ព្ទទាំងអស់ដែលកើតឡើងបានប្រុសតែប្រាជ្ញាកិត្តិស័ព្ទល្អពីរោះសេចក្តីសរសើរឲ្យចម្រើនអ្នកជុំរកដល់ប្រាជ្ញារមែងនៅជាសុខបាននៅសេចក្តីសុខក្នុងសំបីក្នុងសភាវៈដែលជាទុកនេះ
ដែលដែលចតុកនេះពួកគាត់ដែលមានប្រាជ្ញារំលែងបាននៅសេចក្តីសុខសំបីក្នុងសភាវៈដែលចតុកពាក្យថាសភាវៈដែលចតុកគឺសំដៅយកទុកកវេទនីដែលកើតឡើងនៅក្នុងកាយនេះណាយើងមិនបាច់និយាយដល់ព្រះអរហន្តទេញាតិញោមដែលស្ដាប់រឿងព្រះទេសធិរៈដែលនៅកំឡោះដែលមានពីអ្នកបងប្អូននោះឃើញទេហ្នឹងហើយដែលចោលគប់បំបាក់ស្មងនោះណាហ្នឹងហើយប្រាជ្ញាជាទូវិបស្សនាណាក៏ឡើងពេលហ្នឹងលោកទូលមានខ្លួនឯងនោះថាមនីទេសៈដែលអ្នកបាក់ស្មងនោះណាមិនមែនដោយសារប្អូនស្រីឬក៏មិនមែនដោយសារចោលគប់នោះទេអ្នកបាក់ស្មងនេះណាមកពីអ្នកមានស្មងមិនបាក់ហ្នឹងណាបើគុំតែអ្នកមានស្មងអត់បាក់ដែរលោកចាស់ណាស់អញ្ចឹងមើលហើយយើងមិនឃើញដែរចឹងមិនឃើញណាគុំដល់បាក់ស្មងនោះតែគេដល់ចិនជើងភ្នែកបើអីអាបើដល់ទៅមើលខំគេដល់ឈើទេសុំចិនវិញឡើយអានឹងចង់សងភ្លាមភ្លាមឡើយអញ្ចឹងបានយើងមើលលោកចេះទួនមានខ្លួនលោកពិចារណាមើលយើងធម្មតានឹងអត់ឃើញទេពេលទុក្ខវេទនាកើតឡើងក្នុងសង្កត់បាត់ធោអស់ហើយណាយល់ទេបាត់ធោអស់ហើយកុំថាឡើយបាក់ស្មងទៅឈឺក្បាលវិលមុខបន្តិចបន្តួចនឹងនឹងធោនៅណាផងហ្នឹងហ្នឹងហើយអោយកូនចៅមកមើលមកកក់ខ្ចូលមកអីអីក្រោតែមុខបន្តិចហ្នឹងខំឆេវមិនមកណាខំភ្លាមអាហ្នឹងសិតតែតោសៈបតុសរាយព្រៀមហ្នឹងឯងប៉ុន្តែព្រះអរិយបុគ្គលឬក៏អ្នកមានប្រាជ្ញាដោយព្រះទេសធិរៈពិចារណាដោយបញ្ញាជាទូវិបស្សនាឃើញទុក្ខវេទនាដែលកើតឡើងហ្នឹងវេទនាហ្នឹងក្នុងពេលហ្នឹងជាវេទនាអីជាវេទនាខណ្ឌជាវេទនាខណ្ឌបងហើយជាអារម្មណ៍របស់វិបស្សនាបញ្ញាមិនទៀងចិត្តទុកជាអនត្តាលោកបានសម្រេចជាព្រះអរហន្តប្រុសទៅពិចារណានៅការបាក់ស្មងនៅបងហើយឥឡូវយើងរៀនយកវត្តបដិបត្តិរបស់ព្រះអរហន្តនៅឡាយយកមកគិតយកមកពិចារណាទៅយើងអាចសន្សំបាក់មិនសាយតិចតិចទៅដូចតែគ្នាទេលោកក៏រំកាពីដើមដូចតែគ្នាយើងដែរណាតិចតិចដូចគ្នាយើងដែរណាបងហ្នឹងហើយអញ្ចឹងខ្ញុំអាចធ្វើបានណារមែងបាននៅសេចក្តីសុខសំបីក្នុងសភាវៈដែលចិត្តទុកខ្ញុំបញ្ញាណាចាំកន្លែងហ្នឹងណាព្យាយាមថាម៉េចពេលដែលជំងឺពេលដែលទុក្ខវេទនាកើតឡើងថាទុក្ខវេទនាកើតឡើងត្រឹមតែជាវេទនាតែប៉ុណ្ណោះទេហើយទុក្ខវេទនាដែលកើតតាមផ្លូវកាយព្រោះតែមានកាយហ្នឹងហើយកាយវាជាសម្បុកនៃរោគបើមិនអោយរោគកើតនៅក្នុងកាយទៅកើតនៅណាហ្នឹងហើយសម្បីឡានក៏វាមានបែកបាក់វាមានខូចដែរហើយដូចមានញោមម្នាក់មិញឮញោមម្នាក់នៅខាងក្រៅក៏និយាយថាឡានទៅណានៃដាច់ឡានមិនអីជីណាណោះនេះគាត់និយាយនៅខាងក្រៅមិញអត់ដឹងញោមណាដែរឬថាឡានចូលពេទ្យចូលអីណានោះឡានចូលពេទ្យថាមិនបើឡានចូលពេទ្យមនុស្សនេះដឹកត្រូវជីឡានក៏មានឡានជីដែរហ្នឹងហើយអញ្ចឹងគេកុំថាតែមនុស្សណាហ្នឹងអញ្ចឹង
ពាក្យកន្លែងនេះណាយើងជាបុត្រជនធម្មតាមិនងាយធ្វើបានទេគេថាបានសេចក្តីសុខសំបីក្នុងសភាវៈដែលជាទុកយើងមិនងាយធ្វើបានអញ្ចឹងតែម្ដងបងព្រោះអីព្រោះទុកវេទនានេះពិបាកទ្រាំណាស់ពិបាកទ្រាំសំបីតិចក៏ដោយច្រើនក៏ដោយពិបាកទ្រាំណាស់តែឈឺបន្តិចបន្តួចស្វែងរកឆ្នាំឈឺបន្តិចបន្តួចស្វែងរកគ្រូពេទ្យឈឺបន្តិចបន្តួចស្វែងរកគេអីឲ្យជួយឡើងហើយហើយតែគេជួយមិនទាន់ចិត្តចាប់ផ្ដើមមានបដិខៈអាហ្នឹងគឺយើងសម្រាប់យើងជាបុត្រជនអញ្ចឹងយើងយកកន្លែងនេះបន្តិចដល់មកយើងយកមករៀនណាអើឆ្លងកាត់ខ្លួនឯងពេលដែលយើងមានអាការៈខ្លាំងអញ្ចឹងបើយើងមានស្មារតីប្រមូលមកកំណត់ដឹងអាទុក្ខវេទនាហ្នឹងវារសាយទៅវិញទៅមកអំឡងមកជួយកំណត់ដឹងទុក្ខវេទនាមានអាទុក្ខហ្នឹងណាមែនទេទុក្ខវេទនាហ្នឹងមកជាអារម្មណ៍អូអញ្ចឹងទៅអត់បានជាខ្វល់នឹងអារោគហ្នឹងដែលកើតខ្លាំងហ្នឹងហើយកូនជាវល់ច្បល់អីយើងក៏អត់ភ័យជាមួយទៅប្រឹងរោនឹកពធណាដែលយើងចាំបានយកមកស្វាត់ជាយល្អតាតែទៅយូរទៅអំឡងមកដល់ញ៉ាំទឹកក្តៅមួយកែវគេទៅវិញទៅយូរខកគេបាត់ខកគេបាត់បើសិនជាភ័យកណាថាបែបទុនហើយមកពេលណាទៅគឺដល់មកវត្តនេះម្ដងទៀតអាកូនវិហាយម្ដងល្អតាខ្ញុំណាឥឡូវប៉ុណ្ណឹងឯងឥឡូវបញ្ចប់ទៅណាបញ្ចប់បន្តមកនេះស្មើមើលចប់កន្លែងគេថាចុងក្រោយនេះធូននេះណាអូមិញសុំអធិស្ឋានហ្នឹងឯងបានមើលទៅមុខមិញមិនដល់ចប់កន្លែងគេថាអញ្ចឹងតើស្អែកទៀតហើយចឹងទៅប៉ុណ្ណឹងចុះចប់ត្រឹមកន្លែងហ្នឹងណាចប់ត្រឹមកន្លែងហ្នឹងណាខ្ញុំត្រឹមកន្លែងហ្នឹងកន្លែងអីគេនឹងមាននៅសេចក្តីសុខសំបីតែក្នុងសភាវៈដែលចតុកហ្នឹងហើយហើយដូចខ្មែរបានបញ្យល់អញ្ចឹងថាពាក្យថាសភាវៈដែលចតុកសំដៅយកទុក្ខវេទនាសំបីតែកំពុងឈឺក៏ដោយប៉ុន្តែវាអត់ឈឺជាមួយអាពេលឈឺហ្នឹងអាចិត្តរបស់វាអត់ឈឺវាឈឺកាយឈឺចុះប៉ុន្តែចិត្តហ្នឹងថាបើមកអោយវាឈឺអោយនរណាឈឺហ្នឹងហើយទុក្ខវេទនាកើតឡើងព្រោះតែវាហេតុដែរឥឡូវយើងបានស្ដាប់ពីគាថាដែរណាខ្ញុំណាពីគាថាបើ10គាថានោះឥឡូវបាន3 4 5គាថានៅ5គាថាទៀតប៉ុណ្ណឹងចាស់ហើយបានជាធម្មទានពីគេជូនគុណចាស់គ្រប់អង្គញាតិញោមគ្រប់គ្នាជ្រះថ្លាអនុមោទនាឲ្យសូមឲ្យមានបញ្ញាដោយព្រះមហាកវិនសោតណាស់ណោសោតណាស់ណោសូមអនុមោទនាបើសុទ្ធអីតោះអានាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្ទៀងផ្លាត់ហើយក្នុងព្រះពុនព្រះធោព្រះសង្ឃជាម្ចាស់សូមព្រះពុនព្រះធោព្រះសង្ឃជាម្ចាស់អត់នៅតោះនោះដល់ខ្ញុំព្រះករុណាអ៊ីទាំងវោបញ្ញាមេត្តាបេតោណាមេត្តាហានតោសតិតាហានតោញាតយាទេវាកំត្វាណវេតយងសាពេលោកម្មហិយេតតាជីវន្តាហារហេតុកាមណញ្ញាសាពេលភ័ន្តមមចេតសាទេអនុមោទនា